Hello សួស្តីអ្នកទាំងអស់គ្នាមកទៀតថ្ងៃនេះ unboxing អវ៉ាន់ធំម្ដងអានេះមិនទូចទេអានេះធំដល់ចាំដឹងក្នុងហ្នឹងអីគេអត់ណោះចូលមើលទាំងអស់គ្នានេះពូពេកចឹងដឹងក្នុងហ្នឹងអីគេទេអានេះគឺជារបស់លេងថ្មីអូអានេះគេមកវាចាប់មកធម្មតានេះសិលរបស់ពិសេសនេះធំនេះអានេះខាងក្នុងមានមិនធម្មតានេះនេះខាងក្នុងនេះគេអត់អត់ហើយមើលមកទៀតនេះខ្ញុំរៀលឡាយមកអត់មានព្រីយ៉ុងអីទេមិនដែរអែមអាហ្នឹងធុងតកដែលមាន function មានតខាហើយទុកតិចបានរយៈពេលដូចជាយូរអានេះចូលថ្ងៃអាហ្នឹងចាំខ្ញុំអានរបស់ខ្ញុំក្នុងនេះជុកនេះអូនេះជាអូមកលំមែនតើអូអានេះខ្ញុំអត់ចេះប្រើចាំតិចខ្ញុំឆែកមើលតិចសិនស្អីអ្នកនរគ្នាឥឡូវតវីដេអូមិញហ្នឹងឥឡូវខ្ញុំរកឃើញដែរខ្ញុំបើកបានហើយអញ្ចឹងអានេះគេអាចសាក់ធ្ងបានហើយមួយទៀតវាមានខ្សែសម្រាប់ដោតទៅចូលក្នុងបន្ទប់ក្រៅបានខ្សែវាវែងហ្នឹងហើយចូលតាមស្មានហើយចូល5ម៉ែត្រទេហើយភូមិតកនេះគឺយើងអាចដាក់ទឹកបានដាក់តកបាននិយាយទៅងំហ្មងងំខ្លាំងហ្មងនេះក្នុងវាគឺថាបែកនឹងបាត់វិញមកហើយនេះគឺប្រភេទជាតកម៉ាស៊ីនត្រជាក់អញ្ចឹងមានន័យថាយើងដាក់តកនៅខាងក្នុងហ្នឹងហើយយើងអាចបាញ់ខ្យល់ចូលទៅក្នុងតង់យើងបានវាមានប្រយោជន៍ទៀតនេះហើយបែរនេះមកបែរនេះនេះដូចម៉ាស៊ីនត្រជាក់ឡើងហ្នឹងបែរមួយនេះបាទអូចោលមិនបើមិនបើអូអានេះខ្យល់ខ្លាំងនេះអែមមកដាក់ទូឡានមួយនេះនេះសិនរបស់លេងថ្មីខ្ញុំហ្នឹងសល់មិញម៉ាស៊ីនកោពុកមាត់ហើយឥឡូវធុងតកសម្រាប់ដាក់នៅក្នុងទូឡានតែអត់ដែរអត់មានឡានទេអូខេអរគុណហើយវីដេអូនេះជំនាញដល់ប៉ុណ្ណឹងនេះអានេះកុំភ្លេចពេលដែលយើងបើកនេះយើងត្រូវបើកម៉ាស៊ីនត្រជាក់យើងត្រូវដោះអានេះចេញផងដាក់វាចូលហើយខាងនេះអែមហើយធុងតកនេះខ្ញុំទិញមកពី page camping box ខ្ញុំដាក់ page ហ្នឹងនៅក្នុងវីដេអូរបស់ខ្ញុំនៅខាងលើហ្នឹងចឹងបងប្អូនដែលចង់បានអីអាចតាក់ទងទៅគាត់បានហើយអត់មាន sponsor អីនេះទេនេះទិញមកកន្លែងដែរដូចម៉ាស៊ីនកោប្រព័ន្ធដែរតែយើងអត់មានអីធ្វើវីដេអូយើងធ្វើវីដេអូ unboxing ទៅឲ្យអ្នកនរគ្នាបានឃើញថាម៉េចពណ៌នេះពណ៌ខ្ញុំស្រឡាញ់ពណ៌នេះពណ៌ស្អាតអញ្ចឹងចាំពេលដែលមានឡានជិះចាំយើងទិញចាំយើងដាក់នឹងចូលទៅក្នុងឡានហើយដាក់នឹងនៅក្នុងផ្ទះសិនអូខេវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបាយបាយអ្នកនរគ្នាសុខសប្បាយ